Hello everyone, this is the Madam video that I have made and shared with you as part of our online class for Special Criminal Law. I am going to tell you about the main aspect of our course, including what you are going to learn from it, the topic that we are going to discuss, how we communicate, how we interact with one another, how I evaluate your participation and performance, how you get score from it, and finally, it will be about what I expect of you, what I encourage you to do throughout this term. Basically, this video is just like a visual course syllabus, course syllabus, uh, the document, the explanation of what you are going to go through for the class, and that normally you get from a teacher at the beginning of that class. So it is basically the same. សួស្តីបងប្អូនទាំងអស់គ្នានេះជាវីដេអូដំបូងដែលខ្ញុំរៀបចំសម្រាប់ថ្នាក់នីតិព្រំទាន់ពិសេសរបស់យើងតាមរយៈវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនពីចំណុចសំខាន់នៃមុខវិជ្ជារបស់យើងណាในថ្នាក់នីតិព្រំទាន់ពិសេសរបស់យើងដោយរួមបញ្ចូលពីចំណុចដែលយើងនឹងសិក្សាពីវិធានបទដែលខ្ញុំនឹងបង្ហាត់បង្ហាញដល់បងប្អូនវីដេអូនេះក៏ខ្ញុំក្នុងវីដេអូនេះក៏ខ្ញុំនឹងប្រាប់បងប្អូនពីរបៀបដែលយើងប្រាស្រ័យជាមួយគ្នាផ្សាយបន្តគ្នារបៀបដែលខ្ញុំវាតម្លៃការងារបងប្អូនផ្ដល់បន្ទុកជូនបងប្អូនរបៀបដែលបងប្អូនទទួលបន្ទុកពីខ្ញុំហើយចុងបញ្ចប់គឺតើតើអ្វីដែលខ្ញុំពឹងថាបងប្អូននឹងធ្វើនឹងប្រតិបត្តិតាមនិងអនុវត្តចង់គឺជាសកម្មភាពដែលនិស្សិតគ្រប់រូបគប្បីធ្វើគិតទៅវីដេអូដំបូងនេះដូចជាប្លង់រៀនដែរបងដូចជាកិច្ចតែងការបង្រៀននៅតាម course tutor នៅដែរធម្មតាគឺបងប្អូនធ្វើបាននៅពេលចាប់តាមថ្នាក់ឬជួបគ្រូដំបូងថ្នាក់តែឥឡូវយើងនឹងឆ្ងាយពីគ្នាអញ្ចឹងខ្ញុំធ្វើជាវីដេអូដើម្បីបញ្យល់ប្រាប់វិញ Okay, let's start with my brief introduction. And I believe that we are no stranger. We have met before. You have studied under my supervision at least once, I believe. My name is Tan Chan Jamnan. I am a collegial law member. I'm from COF. Simply speaking, I'm a law teacher. And as you can see here, these are all the ways that are available. The way that you can contact me. My phone number, my email address, and my Telegram account. You can contact me by any of these three means, in any of these three ways. But I have to tell you that I prefer being contacted by phone. So if you have questions, just give me a call. By giving me a call, you can get your answer. You can get your question answered quickly. And if you decide to send a question to me by email or Telegram message, don't forget to leave your phone number. I ask you to do so. To show me your phone number, to drop me your phone number, so that
I have more than one option to respond. I can either write a message back to you or just call you back. ការនេះព័ត៌មានពីខ្ញុំខ្លីទេមិនផ្លែបងយើងតាមបណ្ឌិតមើលបញ្ជីឈ្មោះបងអូននៅក្នុងថ្នាក់របស់យើងក្នុង Google Classroom របស់យើងហើយ Telegram ធ្លាប់ព្រៀនបងអូនកន្លងមកទេហើយម្ដងដែរចាចឹងមិនផ្លែមកផ្លែមាត់អីទេគឺទៅធ្លាប់ជួបកន្លងមកបងអូនជំនួសគឺស្ដាប់ក្នុងរបៀបខ្ញុំបរៀនទៀតតែយ៉ាងម៉េចយ៉ាងម៉ាគឺឲ្យឆ្លើយតបទៅនឹងការជួបដំបូងគឺណែនាំខ្លួនណាអាចតែជាថ្មីបងប្អូនខ្ញុំឈ្មោះឋានច័ន្ទចំណានខ្ញុំគឺបម្រើការងារនៅវិទ្យាល័យច្បាប់សាកលវិទ្យាល័យកម្ពុជាសម្លាញ់គឺគ្រូច្បាប់នេះគឺលេខទូរស័ព្ទរបស់ខ្ញុំអ៊ីមែលរបស់ខ្ញុំហើយនិង Telegram បងប្អូនប្រើវិធីមួយណាដើម្បីទាក់ទងខ្ញុំក៏បានដែរទូរស័ព្ទក៏បានតាមអ៊ីមែលក៏បានតាម Telegram ក៏បានតែខ្ញុំពេញចិត្តឲ្យបងប្អូនទាក់ទងតាមទូរស័ព្ទជាងណាព្រោះវារហ័សហើយខ្ញុំអាចបកស្រាយអស់សេចក្តីnếu បងប្អូនមានសំណួរអីតទៀតខ្ញុំអាចឆ្លើយតបបានភ្លាមណាដោយមិនចាំបាច់រងចាំអងអីដល់ស្អែកឡើងឬក៏2ថ្ងៃក្រោយតទៀតឆ្លើយភ្លាមបងប្អូនសម្រាប់ថាសួរខ្ញុំតាក់ទងមេរៀនតាមអ៊ីមែលឬ Telegram ក៏បានដែរផ្ញើសារមកប៉ុន្តែកុំភ្លេចទុកលេខទូរស័ព្ទផងសួរខ្ញុំអាចឆ្លើយតបបងប្អូនតាមទូរស័ព្ទណាបើខ្ញុំចង់ឆ្លើយភ្លាមឬហាំខ្ជិលសេសារអីវែងឆ្ងាយឆ្លើយតបសំណួរហ្នឹងខ្ញុំទូរស័ព្ទឆ្លើយភ្លាមតែខ្ញុំសល់ពេលឬក៏អាចទៅនឿយហត់តាមលបឿនការងារខ្ញុំសេសារតបអានឹងខ្ញុំផ្ញើសារតបណាអញ្ចឹងខ្ញុំចង់ចាំគឺវិធីមួយណាក៏តាក់ទងខ្ញុំបានដែរប៉ុន្តែតាមទូរស័ព្ទគឺឆាប់ជួបខ្ញុំជាងហើយបានចម្លើយរហ័សOkay, another point that I would like to show you in this video is about our current term, term 1, 2020-2021. So this term is on as from this Monday, 26 October 2020, and it will run up to Sunday, 21st February 2021. During this period, from this Monday at 26 October up until late February, we have up to 17 weeks in total. However, the actual number of weeks for me teaching you, me holding midterm exam session with you, or assign you to do what we call as the assignment is only 15 weeks from week 1 to week 15, and for week 16 it is normally a week that is off for you to rest for week 17, which is the week for final exam, or if final exam not possible, we are going to have a task called presentation. I'll talk more about this later. It is important to remember that if our course is disrupted by too many holiday or some other event that prevent us from our online class, we are going to need make up session. It is logical. ចំណុចបន្តមកទៀតដែលខ្ញុំចង់បង្ហាញប្រាប់បងប្អូនគឺទាក់ទងវគ្គសិក្សារបស់យើងណាវគ្គសិក្សារបស់យើងនេះគឺវគ្គសិក្សាទី1ឆ្នាំសិក្សា2020-2021ចាប់ផ្ដើមពីថ្ងៃច័ន្ទនេះហើយថ្ងៃច័ន្ទ26តុលា2020ហើយបញ្ចប់នៅសង្ឃចុងខែកុម្ភៈ2021ហើយចំគឺថ្ងៃអាទិត្យ21កុម្ភៈណា2021
គិតពីថ្ងៃបើវគ្គរហូតថ្ងៃបញ្ចប់វគ្គគឺ17សប្តាហ៍សរុបទាំងអស់ណាសរុបទាំងសប្តាហ៍បរិញ្ញាសុទ្ធសប្តាហ៍សម្រាប់សប្តាហ៍ប្រឡងបញ្ចប់សប្តាហ៍បង្រៀនពិតប្រាកដណាសាច់បង្រៀនពិតប្រាកដហើយនឹងរៀបចំការប្រឡងពាក់កណ្ដាលវគ្គ midterm ឬក៏ midterm មួយកាលទៅធ្វើការងារស្រាវជ្រាវពិសេស special assignment គឺ15សប្តាហ៍ណាគិតទៅពីសប្តាហ៍ទី1រហូតដល់សប្តាហ៍ទី15ឥឡូវយើងនៅសប្តាហ៍ទី1សប្តាហ៍ទី16ណារាប់ពីសប្តាហ៍ទៅបើសប្តាហ៍ទី16គឺសម្រាប់ត្រៀមប្រឡងបញ្ចប់សប្តាហ៍17គឺសប្តាហ៍ប្រឡងបញ្ចប់ណាតែបើប្រឡងបញ្ចប់វគ្គហ្នឹងมันអាចរៀបចំកើតមូលហេតុគឺដឹងហើយក៏19ហ្នឹងគឺមានការងារមួយចំនួនវិញជាបទបង្ហាញខ្ញុំនឹងប្រាប់បងបន្ថែមទៅបទបង្ហាញតាមក្រោយនេះងាយស្រួលយល់ទេបើសិនបើពីនឹងតទៅរហូតដល់ចប់វគ្គមានសប្តាហ៍មួយណាយើងមិនអាចជួបគ្នាកើតខ្ញុំមិនអាចបង្រៀនបងកើតដោយសារតែប៉ះចំថ្ងៃជប់សម្រាប់ប៉ះចំថ្ងៃគៀឲ្យបងទៅប៉ះចំពេលហ្នឹងមិនអាចរៀនបងបានឬមានព្រឹត្តិការណ៍មួយរំខានណាធ្វើឲ្យគៀងដំណើរឬបញ្យឺតការបង្រៀនហ្នឹងគឺយើងនឹងរកពេលជួបវិញណាម៉ោងជួបในการ session Okay, and the next talking point is subject is about our course Special Criminal Law LAW316 and its code is Law 316. This course is about the characteristic, the feature, the distinctive point of crime. The crime that are punished by our law, like murder, rape, or theft. And we study all these crime characteristics based on three elements: legal element, objective element, and subjective element. Maybe to some of you, this idea of crime element is new, is far away. There will be a lesson that is about these three elements. Lesson 2. I have planned to teach you based on a lesson that I have prepared. There are 4 lessons to be taught to you. First one, you have already received Khmer version. You received from me last Saturday, 24 October. General notion of special criminal law. សញ្ញាទូទៅនៃនីតិព្រហ្មទណ្ឌពិសេស The second lesson, just like I have just told you, it will be about element of crime. ភាពសមបត្តិល្មើស The third lesson, lesson 3, crime against person, and lesson 4, crime against property. These are the 4 lessons that we are going to deal with one after another. ថ្ងៃនេះគឺតកតទៅនឹងមុខវិជ្ជារបស់យើងនីតិព្រហ្មទណ្ឌពិសេសកូដ Law 316មុខវិជ្ជាផ្ដោតលើអីបងតកតទៅនឹងអ្វីទៅគឺយើងសិក្សាអំពីលក្ខណៈណាចំណុចពិសេសលក្ខណៈសម្គាល់នៃបទល្មើសណាបទល្មើសព្រហ្មទណ្ឌតែបទល្មើសគ្រប់គ្រាន់ហើយយើងនឹងសិក្សាពីលក្ខណៈសម្គាល់នៃបទល្មើសសារលម្អិតពីបទល្មើសដែលមានចែងច្បាប់របស់ប្រទេសយើងណាខ្ញុំមកនិយាយករណីបទល្មើសចែងច្បាប់របស់អាមេរិករបស់ជប៉ុនអីទេខ្ញុំអត់មានភាពខ្ញុំមានចំណេះដឹងដល់ទេចឹងខ្ញុំរៀនត្រឹមក្នុងបរិបទយើងគឺថាច្បាប់យើងបទល្មើសដូចជាយើងមិនមែនមើលតដូចជាបទឃាតកម្មរំលោភសន្តិវៈចោរកម្មណាយើងសិក្សាចំណុចលម្អិតរបស់បទល្មើសទាំងហ្នឹងដោយផ្អែកទៅលើអ្វីគេហៅថាធាតុផ្សំរបស់បទល្មើសធាតុផ្សំបទល្មើសមាន3មានធាតុច្បាប់ណាគេហៅជាអនកូលយល់ធាតុសម្ភារៈឬហៅថាធាតុបច្ចានុម័ត subjective ហើយនឹងធាតុចិត្តសាស្ត្រឬក៏ធាតុអត្តនោម័ត subjective ណា
អូមួយចំនួនដែលធ្លាប់បានរៀននីតិព្រំប្រទានឬខ្លះតាមនីតិព្រំប្រទានទូទៅ criminal law ឬ substantive criminal law ធ្លាប់ប្រទេសឲ្យពាក្យធៀបផ្សំបាននោះតែបងប្អូនមួយចំនួនពិសេសដែលថាមកជាជំនាញច្បាប់ឬក៏បន្តបានសិក្សាមុខវិជ្ជានីតិព្រំប្រទានហើយផ្លែកពាក្យថាធៀបផ្សំបាននោះនឹងមានមេរៀនមួយដែលខ្ញុំនឹងផ្ញើជូនបងប្អូនរៀបចំផ្ញើជូនបងប្អូនវាតទៅធៀបផ្សំបាននោះមេរៀនទី2មេរៀនដែលខ្ញុំនឹងលើកមកបង្រៀនបងប្អូនគឺមាន4ទី1បងប្អូនបានទទួលពីក្នុងកាលពីថ្ងៃសៅរ៍កន្លងមកហើយ24 ដុល្លារហើយតែជាភាសាខ្មែរគឺ General Notion Special Criminal Law សញ្ញាណទូទៅនៃនីតិព្រំប្រទានពិសេសមេរៀនទី2បន្ទាប់ហ្នឹងចូលដល់ខ្ញុំបានប្រាប់បងប្អូនគឺជាផ្សំបទល្មើសមេរៀនទី3ជាមេរៀនធំផុតរបស់យើងច្រើនទំព័រ70-80ទំព័រនោះគឺ grammar against person ខ្មែរគឺឯកសារខ្មែរបងប្អូនទូជាឯកសារខ្មែរខ្ញុំគឺចំណងជើងវាបទល្មើសប្រឆាំងនឹងបុគ្គលហើយមេរៀនទី4ចុងក្រោយ grammar against property ហ្នឹងតាមខ្មែរគឺបទល្មើសប្រឆាំងទ្រព្យសម្បត្តិហ្នឹងយើងនឹងសិក្សា4ហ្នឹងបន្តគ្នា Okay, what comes next is what is being shown here is about the document. There are two types of document, compulsory document and optional document. Compulsory document refers to document that you must have. It is indispensable. The first type of compulsory document are the lesson of special criminal law that I have prepared and that I'm going to present to you. Of course, those lessons are in Khmer, but I will explain their points or the point of this in English. Okay, the reason that I have provided you and that I am going to keep providing to you the lesson in Khmer is because these Khmer lessons are already available by this time. Plus, they are updated. They contain updated elements. And I have decided to use the Khmer document because it would help me while I explain the point to you. We do not need to switch back to Khmer. We do not have to spend a lot of time explaining Khmer, so it would help me a great deal. Another kind of compulsory document that each and every one of you must have, Criminal Code 2009. I mean our country criminal code, current criminal code. Get a copy. Get a copy of this law. You can just get it easily by downloading it from our National Assembly website. That is one. Just click on this part and then you type the term Ramadan. And yeah, voila. So you can access this file by visiting our National Assembly website. The file is shown completely like this. You can download it. You can download it just by clicking on this function, on this button. So it's quite convenient. You can also find and get other specific law, whatever law that you need
our country by visiting our National Assembly website. Start with this part. You can choose whichever of this section, and then you just type the keyword in the search box, like Rodney or Tengeki or Tengeki. It's quite easy. As for optional document, I mean, you can have them, and I I I do recommend this document, but you can leave them alone. It's up to you. Conclusion, I mean our conclusion, and actually our current conclusion, our Criminal Procedure Code 2007, and you can go to a bookstore or maybe a newsstand to get any book that deal with special criminal law. The book by any lecturer or author, it is up to you. Just find one that is understandable to you, that you can understand the idea, that you can follow easily. By reading other book or the same subject, you can enlarge, you can widen your knowledge, you can get new perspective from lecturer A, lecturer B. So compared to mine, you will find out. You can enrich your knowledge, improve your knowledge. ផ្នែកនេះគឺតកតទៅនឹងឯកសារគឺឯកសារចាំបាច់ត្រូវតែមាន compulsory និងឯកសារដែលបាទតាមជំរឿនបងប្អូនមានឬមានតាមជំរឿនបងប្អូនឯកសារចាំបាច់គឺមេរៀននីតិព្រមត្តនពិសេសដែលខ្ញុំរៀបចំផ្ដល់ជូននឹងឯងឯកសារផ្ដល់ជូនបងប្អូនញ៉ាំជូនបងប្អូនហ្នឹងគឺជាភាសាខ្មែរតែខ្ញុំនឹងបញ្ចូលចំណុចផ្សេងៗហ្នឹងជាភាសាអង់គ្លេសមូលហេតុនេះដែលខ្ញុំសម្រេចចិត្តប្រើឯកសារភាសាខ្មែរផ្នែកបងប្អូនហើយបង្រៀនដល់ផ្អែកទៅលើមូលដ្ឋានគំនិតជាភាសាខ្មែរហ្នឹងព្រោះថាគិតត្រឹមពេលចាប់ផ្ដើម term នេះគឺយើងមានឯកសារអង់គ្លេសហើយខ្ញុំបានបរៀនកន្លងមកជាថ្នាក់អង់គ្លេសថ្នាក់ខ្មែរផងតែថ្នាក់អង់គ្លេសខ្ញុំបរៀនមុនពី1ឆ្នាំមុនថ្នាក់ខ្មែរគឺបរៀនដូចជា1ឆ្នាំមុនទេអញ្ចឹងគំនិតថ្មីគឺ update ទាំងអស់ហ្នឹងខ្ញុំយកតាមហ្នឹងគឺវាចំសភាពការជាងណាវាឆ្លើយតបទៅពីច្បាប់ស្ថានភាពតែសង្គមជាងហើយម្យ៉ាងទៀតព្រោះថាខ្ញុំបញ្យល់ជាអង់គ្លេសក៏ដោយក៏ខ្ញុំបញ្យល់ខ្មែរដែរអញ្ចឹងមានឯកសារខ្មែរអាចខ្ញុំចំណាយពេលបងប្អូនបញ្យល់ជាភាសាខ្មែរតាមក្រោយវាខ្លីណាមិនសូវចំណាយពេលច្រើនបាទពួកខ្ញុំរៀនថ្នាក់អង់គ្លេសហ្នឹងប៉ុន្តែបើខ្ញុំបញ្យល់ខ្មែរដល់ជាអង់គ្លេសហើយក៏វាជាខ្មែរដែរបើបងប្អូនទាន់អញ្ចឹងមានឯកសារខ្មែរអាចកាត់បន្ថយការចំណាយពេលបញ្យល់របស់ខ្ញុំទៅលើចំណុចហ្នឹងហ្នឹងជាមូលហេតុដែលខ្ញុំសម្រេចចិត្តប្រើប្រាស់ឯកសារជាភាសាខ្មែរដែលខ្ញុំធ្លាប់រៀបចំកន្លងមកណាធ្លាប់រៀនសិស្ស UC កន្លងមកចុងក្រោយបំផុតគឺភាសាខ្មែរមុខវិជ្ជានីតិព្រមត្តនវិស័យខ្ញុំធ្លាប់រៀន2ដងហើយលើកទី1ភាសាអង់គ្លេសភាសាខ្មែរតែរៀនភាសាខ្មែរចុងក្រោយទេអញ្ចឹងវាមានជំនាញថ្មីមួយស្រេចតែត្រូវការជាបច្ចុប្បន្នគឺជាបន្តផ្ទាល់ទៅណាដល់ចំណុចណាមួយដែលការប្រែប្រួលបន្ថែមនឹងប្រាប់អូនឯកសារចាំបាច់មួយទៀតដែលបងអូនត្រូវតែមានគឺក្រមព្រហ្មទណ្ឌ2009ហ្នឹងឯងបងក្រមព្រហ្មទណ្ឌ2009ក្រមព្រហ្មទណ្ឌបច្ចុប្បន្នរបស់យើងបើទិញទៅកាសែតណាមួយទៅឬក៏ download នៅ website រដ្ឋសភាទៅបងអូនចូលlạiផ្នែកបញ្ជីច្បាប់មកយកនីតិកាលមួយណាក៏បានអាណត្តិសភាមួយណាក៏បានទៅដល់មកបោះស្វែងរកណាបាយយកព្រហ្មទណ្ឌទៅតែនេះច្បាប់ស្អីក្រមព្រហ្មទណ្ឌបងចុចទៅfile PDF download បានងាយស្រួលតែម្ដងឯកសារបន្តបន្សំដែលរីរងដែលបងអូនបាទអាចសម្រេចថាមានក៏បានតែជាខ្ញុំបើបងអូនជាអ្នកសិក្សាគួរតែមានបាទវាជាជំនួយបងអូនការយល់ដឹងច្បាស់ពីបរិបទច្បាប់របស់យើងដូចជារដ្ឋធម្មនុញ្ញឆ្នាំ93របស់យើងរដ្ឋធម្មនុញ្ញបច្ចុប្បន្នហ្នឹងឯងព្រោះរដ្ឋធម្មនុញ្ញក៏មានចែកចំណុចមួយទៅព្រហ្មទណ្ឌដែរជាមាត្រា38ហើយទៀតបងក្រមនីតិព្រហ្មទណ្ឌ2007អាចមាន
ការពន្យល់មួយចំនួននឹងអាចលើកចំណុចតទៅត្រង់ទៅទីព្រមត្តដែរនឹង download ក្នុង website សភាយើងក៏បានដូចគ្នាដែរអ្វីដែលពាក្យកលឹះព្រមត្តមកនេះបងឃើញអ្វីព្រមត្តមានពាក្យកលឹះនេះក្រមទៅទីព្រមត្តចុចទៅហ្វាល់ PDF download បានเป็นសភៅទៅកាន់ល្អហើយសភៅផ្សេងមកគ្រូផ្សេងនៃនិពន្ធផ្សេងទៅតែព្រមត្តពិសេសបងចំណាយពេលមើលតបសែតនៅដំណាគាទៅអាចមាននិពន្ធថាគាត់សរសេរទៅឃ្លាឃ្លោងគាត់របៀបគាត់សរសេរបញ្យល់ងាយស្រួលដល់បងអូនយល់អញ្ចឹងបងអូនអាចនឹងទិញសភៅមកក្បាលមកយកមកអានគួបប្រព័ន្ធការយល់របស់ខ្ញុំទៅការគំនិតមិនថាឯកសារផ្ដល់ឲ្យវាល្អជាងគេចំណងគួរទៅចឹងបានមើលទេគួរនឹងមានហើយទៅទីតេប្រមត្តនពិសេសភាសាខ្មែរដូចមានអង់គ្លេសទេទៅបស្តែទីនៅក្រោយសាលាស៊ីសវ័តណាផ្លូវប៉ាស្ទ័រពីបណ្ណាគារក្នុងកោធំអីទៅហើយសភៅឲ្យវាសភៅទៅប្រមត្តពិសេសមកបើគ្រូណាម្នាក់ទៅគ្រូរូងគ្រូនំអីទៅវាប្រាយទៅហើយចំណាយពេលមើលមកស្ទុះទៅ15នាទីទៅបើគ្រូណាគាត់សរសេរទៅបងអូនចាប់បានគំនិតក្នុងណាឆ្លើយឆ្លងជាមួយការបរៀនរបស់ខ្ញុំតាមភាសានិងការកំណត់បាទវាបានថ្មីបាទបន្តទៀត Okay English first Okay next point is about how we keep in touch throughout this term 1 channel of communication so we already have our Google Classroom platform it's named here and the entry code the code that you have to type in order to access our platform we have this platform and we are going to use it for sharing general information for me to send you for you to receive from me lesson and there will be video that I will make just like this one to explain the lesson and Google Classroom platform is also for student attendance verification. It's verification done by me and also UC. You will notice that there are UC observer in our Google Classroom platform. Until now, we also have our own Telegram group. We name our Telegram group here. We will use our Telegram group or T also for sharing general information, for sending, receiving lesson and video, and for dealing with what I call your quiz in Khmer include. I will decide whether we are going to have this kind of quiz, and I will inform you afterward. Okay, to facilitate our communication, to help us stay connected better, I have also requested a link for our Google Meet session. Okay, here's the link for our Google Meet. I plan on using Google Meet for our session from time to time. We are not going to have Google Meet session every week. When it happens and how long it will last, I will inform you. I intend to use Google Meet session to provide additional explanation and to deal with questions that you might have for this lesson. And Google Meet will also be used for group quiz, if any. I mean that if I decide to have group quiz with all of you, we will use Google Meet. I will talk more about the role of Google Meet for our online class a little bit more afterward. ចំណុចនេះគឺតកតងទៅនឹងនយោបាយប្រស្រ័យតងរវាងខ្ញុំហើយបងប្អូនណាបងប្អូនគ្នាហើយយើងមានហើយគឺ Google Classroom នេះឈ្មោះរបស់ Google Classroom របស់យើងនេះគឺកូដដើម្បីចូលក្នុងក្រុមរបស់យើង
យើងនឹងប្រើ Google Classroom គឺដើម្បីបាទសម្រាប់ចំនួនបងប្អូនចែករំលែកព័ត៌មានទូទៅណាបន្តនឹងដំណើរការបង្រៀននឹងរៀនសូត្រទីហោព័ត៌មានទាក់ទងទៅនឹងថ្ងៃណាខ្ញុំផ្ញើមេរៀនបន្តឲ្យបងប្អូនណាឬក៏ចាប់ផ្ដើមយើងជួបគ្នាផ្ទាល់តាម Google Meet ម៉ោងណារយៈពេលណាខ្ញុំប្រាប់តាមហ្នឹងណាឬហេតុការណ៍ថ្មីៗឧទាហរណ៍ព័ត៌មានទាក់ទងហេតុការណ៍សង្គមរបស់ល្មើសជាដើមណាព័ត៌មានទូទៅខ្ញុំក៏នឹងផ្ញើមេរៀនឲ្យបងប្អូនតាមហ្នឹងដែរឯកសារមេរៀន PDF ហើយនឹងវីដេអូបញ្ចូលមេរៀនហ្នឹងតាមហ្នឹងដែរបងទទួលពីតាមហ្នឹងហើយក៏ដើម្បីទៀងទាត់វត្តមានបងប្អូនណាបងណាGoogle Classroom បងប្អូនដឹងគឺមានស្ថិតនៅក្រោមការអង្កេតរបស់បុគ្គលិក UC ណាសាលាធ្វើពិនិត្យដែរអញ្ចឹងរាល់ការផ្សាយរាល់ការដែលបងប្អូនចូលរួមការសិក្សាដែលមាននៅក្នុងសកម្មភាពនៅក្នុង Google Classroom គឺស្ថិតនៅក្រោមការត្រួតពិនិត្យរបស់ខាងសាលាដែរបាទទៀងទាត់វត្តមានខ្ញុំទៀងទាត់អាផ្នែកទៅបុគ្គលិកសាលាគេទៀងទាត់អាផ្នែកទៅមួយទៀតយើងនឹងប្រើប្រាស់គឺ Telegram យើងបានបង្កើតហើយណាជំនាញហើយខ្ញុំបានបង្កើតកាលពីថ្ងៃសៅរ៍ដែលបានជួយបងប្អូនបានចូលរួមបងប្អូនមួយចំនួនហើយបងប្អូនដទៃតែមិនទាន់បានបញ្ចូលណាទាក់ទងกับខ្ញុំមកឬក៏បងប្អូនដទៃដែលស្គាល់គាត់បញ្ចូលគាត់ទៅណាឈ្មោះក្រុម Telegram យើងនេះប្រើប្រាស់វាគឺមុខមន្ទីរវាដូចGoogle Classroom ដែរគឺសម្រាប់ចែករំលែកព័ត៌មានទូទៅផ្ញើទទួលមេរៀនឯកសារមេរៀននិងវីដេអូបញ្ចូលមេរៀនហើយអ្វីដែលប្លែកគឺខ្ញុំប្រើដើម្បីសម្រួលផ្ទាល់ទាំងខ្លួនឬ you quiz ណាគឺការវគ្គមុនខ្ញុំបរៀនក្រុមនិស្សិត Diplomatic Law ណាតែការទូគឺធ្វើសម្រួលផ្ទាល់ទាំងខ្លួនខ្ញុំសួរគាត់ម្នាក់ៗគឺតាម Telegram បើមុខជានេះគឺមានធ្វើ you quiz ដែរខ្ញុំសម្រាប់វីដេអូតាមក្រោយគឺនឹងប្រើប្រាស់ Telegram មួយទៀតគឺ Google Meet បាទខ្ញុំពឹងផ្អែកវាដែរណាខ្ញុំបានlink មកវានេះបងកត់សម្គាល់ទៅ Google Meet គឺខ្ញុំមិនប្រើរៀងរាល់សប្តាហ៍ដោយការខ្ញុំបរៀនវគ្គមុនវគ្គទី3ខាងសា2019 2020ទេដោយករណីខ្ញុំបរៀនក្រុមនីតិការទូតទេខ្ញុំប្រើប្រាស់វាដើម្បីជួបបងប្អូនតាមការវេលាណាមួយយកដូច2-3សប្តាហ៍ខ្ញុំនឹងណាត់ជួបបងប្អូនម្ដងតាម Google Meet ដើម្បីខ្ញុំបញ្ចូលបន្ថែមទៀតណាព្រោះខ្ញុំមានមេរៀនហើយបញ្ចូលតាមវីដេអូហើយអញ្ចឹងករណីចំនួនបងប្អូនមួយឆ្ងល់ខ្ញុំបញ្ចូលបន្ថែមឬដើម្បីឆ្លើយតបសំណួរមួយចំនួន Q&A ណាហើយ Google Meet ក៏យើងនឹងប្រើដើម្បីធ្វើសំណួរផ្ទាល់រួមគ្នាដែរសំណួរផ្ទាល់រួមគ្នាមិនខ្ញុំបញ្ចូលប្រាប់បងប្អូនតាមក្រោយតែបងប្អូនដែលខ្ញុំរៀនការវគ្គមុនគឺមានសញ្ញាអីចឹងណាមានកំណត់ចង់សម្ដៅអីដែរបាទតែពេលណាជិតដល់រៀបចំសំណួរហ្នឹងខ្ញុំបញ្ជាក់លម្អិតOkay, and here we have about weekly session, about how I reach out to you, how I teach you weekly. Okay, so the main idea is, the main point is I send you PDF lesson in advance, just like I did last Saturday. We start with lesson 1, right? But until this time, until this point, we are yet to start lesson 1. You already have it, so I send to you so that you have time to read the document beforehand. I send to you through Google Classroom and our Telegram group. There are 4 lessons, just like I have just shown you. There will be 4 lessons for this whole course. Now you already got one. There are 3 more to go. And the other 3 will be made available to you face by face, step by step, based on the flow of our course, based on how you progress throughout this term. But I can tell you, you will get all the lessons sooner or later. Plus, I still need time to update the content of other lessons, lesson 2, lesson 3, and lesson 4. Besides the PDF lesson, beside the document, you will also get video from me weekly. And this video, just like this one, just like the one that we are having right now, that we are watching right now,
The video is about providing additional explanation of the point in the PDF lesson. I will send this video to you through Google Classroom and Telegram group as well. I cannot make any definite promise, but I will try to make this video available to you as soon as possible. Ideally on Monday or Tuesday. Tuesday, the day that we have our session, as shown in our schedule. As for Google Meet, we will have Google Meet from time to time, like every 2 or 3 weeks. Maybe after one lesson is done, we will have a Google Meet session to review what we have just finished about the lesson that we have just finished studying. So it will be a session for you to ask me questions about that recently finished lesson, and also for you to ask me questions. I will keep you informed of the date and time of our Google Meet session. I will inform you by message in our Google Classroom platform and in our Telegram group. ចំណុចនេះគឺកម្មវិធីបង្រៀនរបស់ខ្ញុំប្រចាំសប្តាហ៍ណាតែខ្ញុំបង្រៀនបងប្អូនតាមបែបផែនដូចនេះសំខាន់គឺខ្ញុំនឹងផ្ញើឯកសារមេរៀនឲ្យបងប្អូនជាមុនចាប់ផ្ដើមនិយាយលម្អិតពីវាខ្ញុំនឹងផ្ញើមេរៀនឲ្យមុនណាផ្ញើមេរៀនជា PDF ហ្នឹងគឺតាម Google Classroom របស់យើងនិងក្រុម Telegram របស់យើងណាមេរៀនមាន4ដែលខ្ញុំបង្ហាញបងប្អូនខាងលើអញ្ចឹងណាឥឡូវបងប្អូនបានមេរៀនដំបូងហើយសញ្ញាទូទៅនៃនីតិព្រំដែនពិសេសខ្ញុំនឹងផ្ញើតាមដំណាក់កាលណាខ្ញុំផ្ញើម្ដងទាំង4មេរៀនទេខ្ញុំមានមេរៀនទាំង4ហ្នឹងតែវានៅមានចំណុចមួយចំនួនទៅកែកនកែខៃតិចឲ្យវាសមស្របសភាពការច្បាប់បច្ចុប្បន្នណាបញ្ចូលព័ត៌មានថ្មីក្រៅវិវត្តថ្មីហើយដើម្បីតាមដានមើលថាបងប្អូនទាន់ចំណុចមួយនឹងអត់ក៏កំហុកអាចថាច្រើនពេកគឺចាប់បានត្រង់ណាណាក្រៅពីមេរៀនហ្នឹងគឺខ្ញុំនឹងផ្ញើជាវីដេអូបញ្យលមេរៀនមានឯកសារមេរៀនហើយនិងមានវីដេអូបញ្យលមេរៀនបន្ថែមបន្តទៅលើទៀតណាខ្ញុំបញ្យលចំណុចនានាក្នុងវីដេអូនោះខ្ញុំនឹងបញ្យលចំណុចនានានៅក្នុងមេរៀនឯកសារហ្នឹងណាខ្ញុំផ្ញើជូនបងប្អូនប្រចាំសប្តាហ៍បានវីដេអូមួយក្នុងសប្តាហ៍ហើយទៅណាតាមរយៈGoogle Classroom របស់យើងនិងក្រុម Telegram បាទខ្ញុំនឹងព្យាយាមបងប្អូនណាខ្ញុំនឹងព្យាយាមធ្វើមកវីដេអូបញ្យលមេរៀនបានដល់ដៃបងប្អូនណាគឺនៅថ្ងៃច័ន្ទមួយថ្ងៃមុនយើងជួបថ្ងៃអង្គារជួបគ្នាឬចង់ថ្ងៃអង្គារតែម្ដងណាប៉ុន្តែវាអាចនឹងពេលខ្លះដោយសារមានអន្តរជាតិផ្សេងឬថាវាមិនអំណោយផលអាចកត្តាសុខភាពកិច្ចការចាំបាច់ឲ្យខ្ញុំទៅដោះស្រាយមុនអញ្ចឹងវាអាចក្រោយថ្ងៃអង្គារតែគឺនៅក្នុងសប្តាហ៍តែមួយណាដែរទេណាបាទហើយពេលខ្លះអាចរុញដល់ចុងសប្តាហ៍ទៅតែខ្ញុំនឹងព្យាយាមតែមិនសន្យាដាច់ណាត់ថាត្រូវរបានថ្ងៃចាំអង្គារមួយទៀតតកតងទៅនឹង Google Meet ខ្ញុំបាននិយាយខ្លះ Google Meet ជាមាន Google Meet ដែរណាមាន link ខាងលើដែរកើតហ្នឹងបងប្អូន save ទុកទៅ link ហ្នឹងពេលណាវាជួលតាម link ហ្នឹងបងប្អូនចុចទៅណាតែបងប្អូនត្រូវតែមានបងប្អូនត្រូវតែមានគណនី Gmail ដែរដើម្បីប្រើនឹងកើតបងណាហើយពេលប្រើតាមកុំព្យូទ័រ tablet ទូរស័ព្ទបងប្អូនត្រូវចុះឈ្មោះចូលភ្ជាប់នឹងកុំព្យូទ័រ tablet ទូរស័ព្ទបងប្អូនដែរ login សាញហ្នឹងដែរបាទខ្ញុំនឹងជួបបងប្អូនណាយើងមានចំនួនតាមអញ្ចឹងគឺ Google Meet ខ្ញុំមិនជួបរៀងរាល់សប្តាហ៍ដោយការបរៀននីតិការទូតនោះទេអាចទៅ2 3សប្តាហ៍ជួបម្ដងឬក៏ចប់មេរៀនណាមួយគឺជួបតាម Google Meet ដើម្បីសរុបការងារចាំពីរំលឹកឡើងមកទាំងអស់គ្នាហើយទទួលឆ្លើយសំណួរនានារបស់បងប្អូនចាក់តងមេរៀនហ្នឹងនៅពេលដែលខ្ញុំរៀបចំ Google Meet session ជំនួបតាម Google Meet ខ្ញុំនឹងប្រាប់បងប្អូនជំនួននេះតាមសារមួយខ្ញុំផ្ញើក្នុង Google Classroom របស់យើងនិងក្រុម Telegram របស់យើងខ្ញុំអត់រៀបចំជួបបងតាម Google Meet រៀងរាល់សប្តាហ៍ពីព្រោះបាទទីមួយដោយ
អាចមិនបានជួបជុំគ្នាណាបងប្អូនរវល់អញ្ចឹងខ្ញុំឲ្យតែភាពសំខាន់គឺផ្ញើវីដេអូប្រចាំសប្តាហ៍វិញបាទបងប្អូនមានវីដេអូដៃសេវទុកទៅទុកមើលរំលឹកម្ដងក៏បានណាបងប្អូនដោយសាររវល់បានចូលរួមជួបផ្ទាល់ថ្ងៃនេះអញ្ចឹងក៏អាចដឹងថាខ្ញុំបរៀនអីដែរហើយអញ្ចឹងបញ្ហាអ៊ីនធឺណិតផងណាជំនួបនេះម្ដងទីគាត់ថាជួបថ្ងៃអង្គារ3ម៉ោងអញ្ចឹងគឺបងប្អូនបញ្ហាអ៊ីនធឺណិតដែលចំណាយលើបញ្ហាអ៊ីនធឺណិតច្រើនបាទអញ្ចឹងគឺយើងបោះបង់ចោល Google Meet ហ្នឹងប៉ុន្តែយើងនឹងប្រើវាគឺបន្ទាប់បន្សំវិញអត្ថភាពគឺយើងនឹងផ្ញើវីដេអូបញ្ចូលមេរៀនមានមេរៀនជាឯកសារហើយមានវីដេអូបញ្ចូលថែមទៀត Google Meet គឺសម្រាប់ជួបបញ្ចូលបន្ថែម and then we move on to the part which is about how you get score from it. Here I follow the traditional pattern. I mean, I give you score based on 4 criteria: attendance, your involvement with homework assignment or quiz, midterm exam, or if it is not possible, special assignment, and final exam or presentation as substitute task. Okay, now let's go into each criterion. Start with attendance. The maximum score is 15 points. Here I have to ask you to confirm your attendance. You know, if we were in a class, we was in a traditional classroom, it would be easy for me to check to verify your attendance. But now since we are far apart from one another, so one way that I can think of to verify attendance is by you confirm your attendance on your own. In this regard, I ask you to leave a message in our Google Classroom platform and also in our Telegram group. You know, with a short message like hello or good morning, or sorry, good evening, or you know, hi lecturer or good evening lecturer. That would be enough. When you need to take a day off, I also suggest you let me know by a message in our Google Classroom and Telegram group. If you are absent with permission, it will cost you half point. If you are absent without permission, I will take 1 point from you from this 15 points. For homework or assignment or quiz, these are 2 options. I will pick one and I will let you know afterward. I mean that I will let you know about we are going to have homework assignment or quiz. You will be informed, don't worry about that. And if we are going to have a quiz will be a 2-part, group quiz and individual quiz. And these 2 kind of quiz will be done one after another. And again, detail of these quizzes will be shared with you afterward. For midterm exam, we do hope to have midterm exam at our school, but if it's not possible, due to the obvious situation, which is COVID-19 pandemic, we will have to make do with special assignment. So it depends on the situation, like our school reopening or availability of COVID-19 vaccine. We'll see. For final exam, it's the same. It will happen at the end of February next year. And if final exam is not possible, if it's still not possible, like our school is still shut, we will have to move forward
presentation. Both special assignment and presentation detail will be shared with you accordingly. ចំណុចនេះគឺតើតើនឹងរបៀបផ្ដល់ទទួលបន្ទុកណាកំពុងបង្ហាញបងប្អូនគឺតើនឹងការផ្ដល់បន្ទុកនិងទទួលបន្ទុកគឺផ្អែកលើកត្តាវិនិច្ឆ័យ4ណាគឺវត្តមានរបស់បងប្អូនការធ្វើការងារនៅផ្ទះឬក៏សម្រួលផ្ទាល់មកគឺការប្រឡងពាក់កណ្ដាលវគ្គឬកិច្ចការពិសេសចំនួនហើយចុងក្រោយគឺប្រឡងបញ្ចប់វគ្គឬបើមិនអាចទៅរួចគឺបទបង្ហាញបន្ទុកផ្សេងគ្នាលំនាំចំណែកបន្ទុកគឺបងប្អូនស្គាល់ហើយបងដឹងហើយ15បន្ទុកស្មើ15%សម្រាប់វត្តមានពេញណាបងប្អូនដែលជប់សោះការងារនៅផ្ទះឬក៏សំណួរផ្ទាល់គឺ25បន្ទុក15%ប្រឡងពាក់កណ្ដាលវគ្គនិងប្រឡងបញ្ចប់ក៏អាចរៀបចំទៅបានឬបើមិនចឹងទេនឹងមានការងារចំនួនមួយសិតតែ40បន្ទុកមួយសិតតែ30%សរុបទៅគឺ40បន្ទុក30%ក៏សម្គាល់ផងណាតើតើនឹងវត្តមានបងប្អូនដោយសារតែយើងរៀនតាមអ៊ីនធឺណិតណា online class អញ្ចឹងខ្ញុំមិនអាចទៀងទាត់វត្តមានបងប្អូនតាមលំនាំធម្មតានៅក្នុងថ្នាក់តែមួយខ្ញុំសម្គាល់ឃើញបងប្អូនក្នុងថ្នាក់គាត់ថាមកមិនឃើញថ្នាក់ថាមកទេអញ្ចឹងរៀងរាល់ថ្ងៃពេលល្ងាចដែលជាវេនយើងរៀនហ្នឹងតាមកាលវិភាគសាលាហ្នឹងបងប្អូនចូលទៅក្នុង Google Classroom របស់យើងក្រុម Telegram របស់យើងហើយដាក់ផ្ញើសារខ្លីមួយមកណាដូចទីហៅថា Good evening Hello teacher ឬ Hi ទៅក៏បានគ្រប់គ្រាន់ដើម្បីសម្គាល់ថាបងប្អូនចូលរួមសម្រាប់ពេលហ្នឹងបើបងប្អូនត្រូវការសុំច្បាប់ឈប់សម្រាប់មានធរៈអីក៏ផ្ញើនៅក្នុង Google Classroom របស់យើងក្រុម Telegram របស់យើងដែរណាសម្រាប់ខ្ញុំផ្ទៀងផ្ទាត់ផងហើយនិងសាលាផ្ទៀងផ្ទាត់ផងសិនបងប្អូនវត្តមានច្បាប់ខ្ញុំនឹងដកកន្លះបន្ទុកពី15បន្ទុកវត្តមានហ្នឹងបើបងប្អូនឈប់អត់ច្បាប់ខ្ញុំដកដល់1បន្ទុកណាដើម្បីលើកទឹកចិត្តអ្នកចូលរួមហើយដើម្បីស្របទៅនឹងខ្លឹមសារនៃបន្ទុកវត្តមានបើបងប្អូនវត្តមានក៏បាន5 10ដែរប្រកាសទាំងគ្រប់ពេល5 10វាអត់ន័យទេ5បន្ទុកតកតងនឹងកត្តាវិនិច្ឆ័យទី2គឺបន្ទុកបានមកដោយសារការធ្វើការងារនៅផ្ទះព្រោះមើល assignment បងប្អូនហៅមកក៏បានដែរអត់ឲ្យប្រធានបទឲ្យបងប្អូនស្រាវជ្រាវដាក់ខ្ញុំវិញមកបកគលខ្ញុំវិញមកឬក៏សំណួរផ្ទាល់ណា quiz ខ្ញុំជឿរើសមួយហើយនឹងប្រាប់បងប្អូនតាមក្រោយកាលវគ្គមុនវគ្គទី3ឆ្នាំសិក្សា2019-2020សម្រាប់ក្រុមកិច្ចការទូតគឺខ្ញុំធ្វើជា quiz ណាហើយខ្ញុំធ្វើ quiz នៅវគ្គនេះក៏មាន2ផ្នែកដែរគឺ group quiz សំណួរផ្ទាល់រួមគ្នា individual quiz សំណួរផ្ទាល់រៀងខ្លួនបាទចំពោះនិស្សិតកិច្ចការទូតកាលវគ្គមុនបងប្អូនតែឃើញពាក្យ group quiz និង individual quiz ហ្នឹងគឺបែបបទមកខុសប្លែកទេណាតម្រូវដូចគ្នាទេខ្ញុំនឹងផ្ដល់ព័ត៌មានលម្អិតទាក់ទងនឹង quiz ហ្នឹងឲ្យយើងធ្វើវាតាមក្រោយទាក់ទងទៅនឹងការប្រឡងពាក់កណ្ដាលវគ្គបើសិនបើអាចធ្វើទៅបានណាប្រឡងពាក់កណ្ដាលវគ្គទៅគឺនៅតាមតំណងតែពាក់កណ្ដាលនៅដើមខែធ្នូឬក៏ចុងពាក់កណ្ដាលខែធ្នូខ្ញុំស្មានចុះតែចាំមើលតាមការជូនដំណឹងរបស់សាលាបើសិនបើប្រឡងពាក់កណ្ដាលវគ្គណា midterm exam អាចធ្វើទៅកើតដោយសារសភាពការនៅតែតាមតឹងអញ្ចឹងយើងបិទសាលាអញ្ចឹងគឺយើងធ្វើការងារស្រាវជ្រាវចំនួនឲ្យវិញពិសេសមួយវិញ special assignment បាទប្រឡងបញ្ចប់អាចរៀបចំទៅបានណាសាលាបើកវិញរៀបចំបានល្អបើអត់ទេគឺមិនមានបទបង្ហាញការវិវគ្គមុននិស្សិតកិច្ចការទូតបទបង្ហាញជាវីដេអូណាខ្ញុំនឹងប្រាប់កំណត់ពីការងារចំពោះការប្រឡងពាក់កណ្ដាលវគ្គបទបង្ហាញតាមក្រោយណាតាមសភាពជាក់ស្ដែងវិវត្តជាក់ស្ដែងOkay, the next point it's just a reminder of the achievable grade, and I believe that we are familiar with this pattern, with this arrangement. So if you are shooting for A, try as hard as you can. You have to pay attention to
your attendance score by not taking day off. So it is quite admirable for those who achieve grade 8. បាទនេះគឺជាតារាង10ថ្នាក់ពី A ដល់ F គឺចង់បាន A ចង់បាន A B+ ចង់បាន A ណាសង្ឃឹមប្រឹងទៅបងអាចធ្វើបានព្រោះអ្នកបាន A គឺគាត់ប្រឹងប្រែងគិតតាមវត្តមានភាពឈប់អីទៀតណាអញ្ចឹងតែគិតតាមទូវត្តមានទូការងារទូប្រឡងអត់ធ្វើប្រហែលបងប្អូនចង់សម្រេចគោលដៅ Okay, it is achievable. You can get up to the top grade which is A, and you can get the mark excellent, and the grade point average is 4.0. It is possible. បាទយើងអាចធ្វើបានទេបងណាខំប្រឹងមិនជាយើងដែលវែងឆ្ងាយពីយើងពោះពីយើងសមត្ថភាពយើងណា And the last section of today's video is about what you student, dear student, you should do, and that's what I strongly encourage you to do. The first point is make it a habit. Make it a habit to review the lesson that you receive from me, as well as the video that you receive from me. You know, the video that I made to explain more to you about lesson. Review all of these lesson and video very carefully and regularly. It's possible once a week. Do not wait until the time of the exam, until the moment of presentation or quiz to review all of the lesson. Just make it a routine. Just do it routinely. So you will be always well prepared. បាទនេះជាអ្វីដែលខ្ញុំជំរុញឲ្យបងប្អូនធ្វើគួរធ្វើពេលដែលបងប្អូនសិក្សាមុខវិជ្ជាក្រោមការបង្ហាត់បង្រៀនរបស់ខ្ញុំគឺទី1រំលឹកមេរៀនបងរំលឹកមេរៀនឯកសារមេរៀនដែលបានពីខ្ញុំហ្នឹងនិងវីដេអូបញ្ចូលមេរៀនដែលទទួលបានពីខ្ញុំភ្ជាប់គ្នាបានទៀងទាត់ពេលរំលឹកគឺទៅដាក់មែនតើទោះបីឯកសារជាភាសាខ្មែរណាការបញ្ចូលជាអង់គ្លេសតាមក្រោយទៅគឺយកចិត្តទុកដាក់ទាំងពីរក្នុងភាសាខ្មែរនិងអង់គ្លេស The second point, the second recommendation that I can offer, if you have question, do not hide your question. Let me know. When you are not sure about whichever point of my lesson or explanation or requirement, let me know immediately. I encourage you to come up with questions so I can help you by providing answer. ចំណុចទី2នេះគឺបើមានសំណួរខ្ញុំស្ទាក់ស្ទើរសួរភ្លាមខ្ញុំបានប្រាប់បងប្អូនលេខទូរស័ព្ទរបស់ខ្ញុំ Telegram របស់ខ្ញុំមកហើយឆ្ងល់សួរតាមមធ្យោបាយណាមួយទៅបើយើងជួបនៅតាម Google Meet សួរនៅពេលហ្នឹងទៅបាទចងចាំបើចង់បានចម្លើយរហ័សទូរស័ព្ទមកតែផ្ញើសំណួរមកតាម Telegram ឬ Email អាចពេលខ្លះជំនួយហត់ឬមានការងាររវល់ទុកចោលសិនអញ្ចឹងអាចថាតពីថ្ងៃក្រោយឆ្លើយតែទូរស័ព្ទចង់មិនចង់គឺខ្ញុំមិនដាក់ទូរស័ព្ទខ្ញុំបិទទូរស័ព្ទខ្ញុំនឹងព្យាយាមឆ្លើយបងប្អូនតែថាវិញឆ្ងាយខ្ញុំនឹងសុំពេលឆ្លើយតាមក្រោយ The third point is it is obvious. It is an obvious request, a recommendation. You are part of our Google Classroom platform. You are part of our Telegram group, and today you also get the link of our Google Meet. So when you use all of these platforms, you use them with your real name, your full name. For example, your name is Sokwara. Just let it visible like that. Just let it visible to the other like that. Do not use acronym. Do not use your alias, your pseudonym, your nickname.
the abbreviation, something like that. Avoid using unreal name or unrelated name or title. It is important for not only my verification but for the UC observer assessment. ចំណុចទី3នេះគឺបងចូលឈ្មោះក្នុងក្រុម Telegram របស់យើងក្តីក្នុង Google Classroom របស់យើងក្តីឬពេលបងប្រស្រ័យជាមួយខ្ញុំផ្ទាល់ពេលជំនួប Google Meet ក្តីគឺប្រើឈ្មោះពិតរបស់បងណាបងប្រើឈ្មោះឬរហស្សនាមឬអក្សរកាត់សញ្ញាឬអីផ្សេងដែលពិបាកសម្គាល់អត្តសញ្ញាណរបស់បងយើងសុកបារាអសុកបារាដែរឬបូរ៉ាសុកតែកុំទៅអីផ្សេងបូរ៉ា Shooty Boy បូរ៉ា101អីពិបាកកំណត់សម្គាល់វត្តមានបងណាហ្នឹងទៅយើងស្មាននេះវិញអាហ្នឹង Okay, the fourth point here, in fact, I have already told you, or maybe a little bit about it. You know, to help me verify attendance every Tuesday evening, just leave a message in our Google Classroom and Telegram group. Just a brief message like hello, hi, good evening, or something like that. That's enough for me, so I can be sure that you are with the group, you are willing to learn, you intend to learn, you intend to gain knowledge. ចំណុចនេះគឺខ្ញុំបានប្រាប់បងប្អូនហ្នឹងគឺដោយសារខ្ញុំអាចទៀងទាត់វត្តមានបងប្អូនតាមវិធីធម្មតាបានការមុនកើតកូវីដក្នុងថ្នាក់អាចរាប់ឈ្មោះហើយឈ្មោះបងប្អូនបងប្អូនផ្ទាល់ឃើញមុខគ្នាអញ្ចឹងគឺយើងទៅសារតែកាលភាគយើងបរិយាថ្នាក់យើងគឺថ្ងៃគៀពេលល្ងាចអញ្ចឹងរៀងរាល់ល្ងាចហ្នឹងម៉ោងតែខ្ញុំជួបបងប្អូនដល់ម៉ោង6តាមក្នុងកាលភាគម៉ោងម៉ោង 5:45 ដល់ 8:45 បងប្អូនបរហោះសារមកញ៉ាំសារមកចូលក្នុង Google Classroom របស់យើងផងនិងសារយើងផងខ្លីទៅ Hello hi ស្គាល់ហើយព្រោះណាស់មក Okay, move on to the last page of what we have for the video is you should follow and analyze real cases about crime, the cases that are reported in the local media like Fresh News or Cost on the Pier or Dab News, Khmer Time, Pop. For example, a case involving a person having sex with a young person, an underage person. Is that a crime based on our law? How about speaking untruth somebody on Facebook? Is it the case of defamation? You follow the news, you might want to save the article, put it in your own folder, and try thinking of what the law deal with, how the law deal with these cases. Yeah? It will help you improve your knowledge. It will help you with your reasoning, the way that you think about different matters. ចំណុចនេះគឺចំណុចរបស់បងប្អូនណាដាក់ចិត្តតាមដានព័ត៌មានអត្ថបទព័ត៌មានមកការអាស្រ័យទិញតូទៅទេអត្ថបទព័ត៌មានពី website Facebook កោះសន្តិភាពតាម7ពេញប៉ុស្តិ៍គេ FE អីចឹងទៅណាទៅបទល្មើសឧទាហរណ៍ថាករណីបរិសម្នាក់ក៏រួមគ្នាមួយក្មេងស្រីអាយុ16ឆ្នាំណាដែលប្រមគ្នាគ្នាចូលច្បាប់ល្មើសអត់ចូលបរិសម្នាក់ទៅរួមគ្នាមួយក្មេងស្រីអាយុ12ឆ្នាំណាប្រមគ្នាដែរទៅបទល្មើសអត់អាហ្នឹងទៅក្រុម3 10អត់ចឹងជាបទល្មើសយ៉ាងម៉េចករណីនិយាយសម្អុយពីគេណានិយាយពិតពីគេតាម Facebook បរោះសារអីនិយាយចោទគេថាឧទាហរណ៍ស្រីលក់ខ្លួនឬក៏ឈ្មោះគ្មាននិយាយបង្ខំអីចឹងវាជាបទល្មើសអត់អាហ្នឹងចូលបរថាគេអត់អាហ្នឹងហើយយើងយកមកពិចារណាសេទុកក្នុង folder កុំព្យូទ័របងប្អូនហ្នឹងទៅដាក់ folder ថ្ងៃហ្នឹងគឺមានអត្ថបទព័ត៌មានអីប៉ុន្មាន5 4ចោលបាត់ហើយសេទុកទៅand this one here be active blah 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 here when we have our Google Meet session I expect all you to be active to be generous with your idea jump in it is not anybody monopoly that session is for all of us so if you have anything to share
do share. Do not hesitate. No bad question. And if you come across any interesting new information, any piece of information, uh, uh, please share a link to that article on you by posting the link in our Telegram group. For example, there is a case about a murder that results from affair between a married man and his secretary. So you can share a link in our Telegram group so the other can access that piece of information, and it also will have improve our understanding of the cause, our knowledge of the cause. ចំណុចនេះគឺនៅពេលខ្ញុំជំរុញបងប្អូនណាដើរតួជានិស្សិតសកម្មម្នាក់នៅពេលដែលយើងស្វែងហាត់ណាស្វែងហាត់សកម្មនៅពេលយើងជួបគ្នាតាម Google Meet ណាតាមការវេលាដែលខ្ញុំកំណត់ណាអាចពី3សប្តាហ៍នឹងជួបគ្នាម្ដងបាទចូលពិភាក្សាឆ្ងល់ហ៊ានសួរផុតមកយើងរៀនក៏ដោយបើសិនបងប្អូនប្រទះព័ត៌មានគួរចាប់អារម្មណ៍ណាស់ឲ្យតងបានល្មើសតទៅមេរៀនយើងបងប្អូនក៏តាមមេរៀនណាអត្ថបទបងប្អូនអានទីហៅនៅ Fresh New អត្ថបទហ្នឹងផ្ញើតែ link ចូលក្នុងក្រុមហ្នឹងទៅមិនបាច់ជាប់សារផងទីបងប្អូនជួយផ្ញើសារផ្ញើតែ link ចូលមកអ្នកណាចាប់អារម្មណ៍គេចុច link ទៅអាចទៅអត្ថបទហ្នឹងឧទាហរណ៍ករណីឃាតកម្មកើតចេញអំពីរឿងផិតក្បត់អីហ្នឹងទៅណារឿងបរិសុទ្ធណាគាត់ផិតពុនគាត់រួមភេទមួយលេខាគាត់ហ្នឹងទៅទីផុតសម្រាប់លេខាគាត់បិទមាត់អីយ៉ាងណាបាទហ្នឹងគឺតើតើមេរៀននេះប្រហែលទេបងប្អូនណាបងដឹងនៅមេរៀនទី3របស់យើងគឺបាត់មើលប្រឆាំងមនុស្សមានបាត់ឃាតកម្មក៏ទុកជាមុនគឺឧស្សាហ៍ចេតនាជាដើមណាអញ្ចឹងយើងអាចលើកហ្នឹងមកពិភាក្សាបាទករណីជាក់ស្ដែងមិនត្រឹមតែទ្រឹស្ដីអ្វីដែលមិនចែងច្បាប់ទេគឺករណីជាក់ស្ដែងដែលភ្ជាប់ហ្នឹង Okay, and this point is since we are involved in online learning teaching, so you still have I assume that you still have time on your hands, free time. So try to make use of your free time wisely. Make yourself familiar with skills or methods that are productive, that are helpful, that are useful for you, useful for your online activity. For example, you have no idea what Google Meet session means. Learn it on YouTube. Learn it from your friend. Do not just stay inactive. You have to learn something to acquire knowledge. Or you are not, you have no idea how to record your own voice or your video. You should learn how to do that. You know, there are many tutorials on YouTube, some kind of training video on YouTube that can help you with this. Some video are only of a few minutes that can help you to deal with all of these stuff, this kind of stuff, which is really important. Like maybe at the end of this term, I ask you to do video presentation. Instead of taking final exam, you have to deal with video presentation, and you have no idea how to record video of yourself presenting on a specific topic. That would be a hassle, that would be problematic. So do not wait. Try to learn all of this stuff. It is not only about you being part of this class, you know. All of this skill, all of this knowledge will serve you well in the future when you engage in more social affair, like when you have to do your job and you have to make presentation. Try to know how to learn how to edit video, to merge audio file,
to make PowerPoint document. Do not waste your time with something else. ហើយបងគ្រាន់តែដាស់តឿនបងអូនហើយថាបងអូនគឺថាបងអូនបាក់ជាអតីតមួយអាចខ្លះហើយក៏យល់ពីសារៈសំខាន់របស់វាដែរគ្រាន់តែអាចខាងនៅតាមត្រៃ procrastinate ខ្លះទៀតគឺផ្សាយរៀនអនឡាញអញ្ចឹងគឺអាចថាថ្ងៃគ្រូរៀនបងអូនផ្ញើវីដេអូឲ្យ1ម៉ោង2ម៉ោងសល់ពេល1ម៉ោងពេលព្រឹកអីចឹងមុនហូបបាយថ្ងៃយើងបើកអ៊ីនធឺណិតរៀនវិធីផ្សេងកាត់តវីដេអូណារៀនអំពីរបៀបភ្ជាប់ Google Meet បើថាអត់ធ្លាប់ចេះប្រើ Google Meet ឆែកនៅ YouTube ទៅគឺវិធីបញ្ចូលបងអូនណាវិធីថតសម្លេងកាត់តសម្លេងទៅបទបង្ហាញច្បាស់អីវីដេអូមើលតាមហ្នឹងទៅគឺឯកសារ PowerPoint ទៅ slide ទៅណារៀនតាមហ្នឹងទៅណាមានវីដេអូបញ្ចូលទៅវីដេអូ tutorial អីមកវិញណា Okay, and the last thing that I would like to mention that as part of recommendation, I just hope that you follow this one as well. You know, it is not hard for you to check. Just visit our Google Classroom platform and Telegram group at least once a day. Make a brief visit to our platform to make sure that you are aware of what is going on with our group. For example, maybe there will be a change from current online class platform to physical class platform. That would be good news. I believe it would be good news. Or maybe I give a special assignment topic, and that I expect you to complete your assignment and submit your assignment next week. So you check our Google Classroom platform and Telegram group. You have nothing to worry about. You will have enough time to deal with all of these activities. ចំណុចចុងក្រោយគឺរៀងរាល់ថ្ងៃបងមិនចាំបាច់ថ្ងៃតែជួបថ្ងៃអង្គារទេថ្ងៃច័ន្ទថ្ងៃពុធថ្ងៃថ្វាយដេញរហូតមួយអាទិត្យជ្រាបចូលក្នុងឆៃមក Telegram ក្រុមយើងណាព្រោះ Classroom របស់យើងទៅតើមានខ្ញុំជាគ្រូបានមានព័ត៌មានខ្លះចែកម្លែកបងអូនណាមានដាក់ប្រធានបទការងារធ្វើអត់កុំចាំអាទិត្យឬមួយខែមើលម្ដងព្រោះណាស់បងនេះតាំងឲ្យប្រាប់ខ្ញុំថាដឹងផងបានឆែកផងអាហ្នឹងជាលេសចាត់ទុកជាលេស excuse and the reason មិនមូលហេតុតាមទៅហេតុផលតាមទៅ justification អីទេណាបាទខ្ញុំបាក់អីបងពេល Telegram ឃើញសារលោកក្រហមមកលេខ1លេខ2 notification ឆែកមកទៅអាចតាមបានខ្ញុំមិនប្រាប់យើងព័ត៌មានអីគួរចាប់អារម្មណ៍ណា Okay, so this is the ending of today's video, the first one that I made and that is coming. So if you have difficulty following any point in this video, just rewind the video. And to make it convenient for you, I design the video file. I also attach it. Also attach the PDF file I'll be showing here to the video as well. So just make sure that you check both files very carefully. And the next video, file 2, it will be about lesson 1, general notion of Special Criminal Law, or the real title, reading to movies, I will explain the point or the point that are contained in that lesson 1 in English. And it will be in the same video format at this point, the same MP4 at this point. The video is in fact about the footage of my laptop screen, about me scrolling up and down from one page to another.
So you can expect the same format of video from me, just like this, but next time we refer to explanation of lesson 1, part 1, something like that. Okay, if you are not clear about what we have today, what I share with you today in this video, let me know. Leave your question in our Telegram group, our Google Classroom platform. Again, I repeat this one. It, uh, it, it has been said several times. If you wanted to reach me fast, just give me a call. Okay, until I meet you guys again. I mean, until video number 2 is available. You guys take good care of yourself and have a nice day.